សួស្តីទាំងអស់គ្នារីមកកាន់ Channel South Korea Live ថ្ងៃនេះខ្ញុំនឹងមកធ្វើការបកស្រាយនិងការធ្វើវីដេអូទាក់ទងនឹងការធ្វើស្រែនៅក្នុងប្រទេសកូរ៉េមុនដាំស្រូវកសិករប្រើត្រាក់ទ័រភ្ជួរដីនិងរៀបចំស្រែឲ្យស្មើម៉ាស៊ីនអាចធ្វើការងារបានលឿនជាងកម្លាំងមនុស្សច្រើនដងជាដំបូងកសិករបណ្ដុះពូជស្រូវសិនបន្ទាប់មកពីពូជដុះបានវែងបន្តិចក៏យកមកដាក់ម៉ាស៊ីនស្ទូងស្រូវដែលអាចស្ទូងបានជាច្រើនជួរក្នុងពេលតែមួយវាជួយសន្សំពេលវេលានិងកាត់បន្ថយការចំណាយក្នុងដំណាក់កាលថែទាំកសិករខ្លះប្រើ drone សម្រាប់បាញ់ជីនិងត្រួតពិនិត្យស្រែបច្ចេកវិទ្យានេះនឹងជួយឲ្យស្រូវលូតលាស់បានល្អដល់រដូវប្រមូលផលម៉ាស៊ីនច្រូតស្រូវធំអាចច្រូតកាត់និងប្រមូលគ្រាប់ស្រូវបានក្នុងពេលតែមួយនេះជាមូលហេតុដែលធ្វើឲ្យកសិករនៅកូរ៉េនឹងប្រមូលផលស្រូវនិងធ្វើស្រែទទួលបានប្រសិទ្ធភាពខ្ពស់សូមអរគុណអ្នកទាំងអស់គ្នាសូមជួយ Subscribe Like Comment Share វីដេអូផងដើម្បីទទួលបានវីដេអូនៅពេលក្រោយហើយនេះគឺជាប្រឡាយសម្រាប់បញ្ចេញបញ្ចូលទឹកក្នុងស្រែហើយនៅប្រទេសកូរ៉េប្រជាជនកូរ៉េភាគច្រើនមិនទុកដីឲ្យទំនេរចូលទេសូម្បីតែនៅជិតភ្លឺស្រែជិតបន្លាយទឹកក៏ឆ្លៀតដាំដំណាំផ្សេងដូចជាពោតដូចជាសណ្តែកនិងដំណាំហូបផ្លែផ្សេងជាច្រើនទៀត